លោកអ្នកធ្លាប់ដឹងទេថាការកាត់ក្រចកដៃក្រចកជើងនៅថ្ងៃណាល្អថ្ងៃណាមិនល្អចាដូច្នេះចាសូមសម្រាប់ជាមួយនៅនឹងខ្ញុំដូចតទៅជំនឿតាំងពីបរណកាលគេសួរថាតើយើងគួរកាត់ក្រចកដៃក្រចកជើងនៅថ្ងៃណាមានលាបមានសំណាំងចាគុណមើលទាំងអស់គ្នាចាគឺឬក៏ចាសង្កេតមើលទាំងអស់គ្នាថាថ្ងៃណាសំណាងថ្ងៃណាមិនសំណាងចាតោះបើសិនជាលោកអ្នកកាត់ក្រចកដៃក្រចកជើងនៅថ្ងៃអាទិត្យមានជំនឿថានឹងមានលាបសំណាងកិត្យានុភាពនឹងជួបតែរឿងល្អល្អដោយមិននឹកស្មានដល់ចាបើកាត់ក្រចកដៃក្រចកជើងនៅថ្ងៃច័ន្ទវិញគឺត្រូវបានគេជឿថានាំមកនៅលាបសំណាងជួយបន្ថែមរឿងល្អល្អចូលក្នុងជីវិតអ្នកបើកាត់ចំថ្ងៃអង្គារគេមានជំនឿថានឹងធ្វើឲ្យទ្រព្យសម្បត្តិត្រូវខាតបង់នឹងជួបតែសំណាងអាក្រក់ចាភិកច្រើនគេអត់សូវកាត់ថ្ងៃអង្គារទេព្រោះជាថ្ងៃរឹងថ្ងៃអល្អណាចាបើកាត់ក្រចកដៃក្រចកជើងនៅថ្ងៃពុធចាគេមានជំនឿថាអ្នកនឹងជួបតែភាពរុងរឿងវាត្រូវបានចាត់ទុកថាជាថ្ងៃដ៏សែនរីករាយសម្រាប់អ្នកបើកាត់ថ្ងៃប្រហោះចាគឺមានជំនឿថាអ្នកនឹងជួបតែទុក្ខជួបប្រទះតែឧបសគ្គច្រើនចាថ្ងៃប្រហោះអត់ល្អទេបើកាត់នៅថ្ងៃសុខការកាត់ក្រចកដៃក្រចកជើងនៅថ្ងៃសុខគេជឿថានឹងនាំមកនូវភាពរុងរឿងអំពីទ្រព្យសម្បត្តិមិនចេះខ្វះលុយចាយទេចានឹងកាត់ក្រចកដៃក្រចកជើងនៅថ្ងៃសៅរ៍ចាគេមានជំនឿថាងាយនឹងឈឺនឹងមានសុខភាពចាមិនសូវល្អទេសុខភាពនោះចាទោះយ៉ាងណាក៏ដោយជំនឿចាការកាត់ចាកាត់ក្រចកដៃក្រចកជើងនេះជាជំនឿផ្ទាល់ខ្លួននោះទេចាហើយចំណែកអ្នកជឿមិនជឿក៏មិនអីដែរព្រោះវាជាជំនឿផ្ទាល់ខ្លួនអាចជ្រើសរើសតាមចិត្តនិងគិតថាសមហេតុសមផលចាំជឿទៅចាសូមអរគុណចំពោះការតាមដានសម្រាប់កុំភ្លេចណាជួយជឿឬ Subscribe ផងណាដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តបន្តទៀតសូមអរគុណនិងសូមគោរពលា